មសុខុមក៏ហើយបានចូលរួមជាមួយនឹងញោមកមសវីហើយនិងឧបាសិកាពៅក៏ហើយ បើហាឡាំង បង បើឡាំង ពៅ ប្តីប្តីទៅក្នុងឡាំង ឡាំងក៏ហាឡាំងហើយនឹងបងយឿនក៏ដែលមានសទ្ធាជ្រះថ្លាបានចូលរួមបច្ច័យ មួយទៀតមួយទៀតមួយទៀតអត់ស្គាល់ឈ្មោះទេក៏ប៉ុន្តែ តែតែនៅចាំឆាតទៅ កណាកណា ដែលបានដឹកនាំដោយញោមគមសុខុមបានយកបច្ច័យមកប្រគេនអាត្មាភាពជាប្រទូចៅអធិការវត្តសទ្ធារង្សីដើម្បីទិញនៅសូឡាដាក់លម្អនៅតាមបរិវេណវត្តនៅវត្តសទ្ធារង្សីគឺបច្ច័យនោះចំនួន54ម៉ឺនបង54ម៉ឺនយើងគិតជាសូឡាទៅវាបាន7គ្រាប់បង 7សូឡា 7សូឡាហ្នឹងហើយ7សូឡាអញ្ចឹងអាត្មាភាពមានតែការថ្លែងអំណរគុណចំពោះទឹកចិត្តញោមស្រីព្រមទាំងញាតិពធមិត្តធម៌គុណចៅទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានចូលរួមបច្ច័យចំនួន1លាន54ម៉ឺននេះក៏អាត្មាភាពសូមឧទ្ទិសមហាកុសលជូនចំពោះបុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលលោកបានព្រមមរណកាលទៅទៅកាន់បរលោកខាងនេះទទួលចំណែកនៃការមហាកុសលអំពីញោមស្រីព្រមទាំងញាតិពធមិត្តធម៌កូនចៅទាំងអស់ហើយក៏សូមឲ្យបែកក្រោយពរជ័យសិរីមង្គលចូលកាត់មានដល់ញោមស្រីព្រមទាំងក្រុមគ្រួសារកូនចៅបត្រាបត្រីទាំងអស់ញាតិធម៌មិត្តធម៌ទាំងអស់ដែលបានចូលបច្ច័យកសាងពេញសូឡានេះក៏សូមឲ្យជួបនៅធម៌ព្រះទាំង4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញោមស្រីព្រមទាំងក្រុមគ្រួសារកូនចៅញាតិធម៌មិត្តធម៌ទាំងអស់មានគោលបំណងប្រាថ្នានៅសម្បត្តិណាពរណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាព្រះសូមអនុមោទនា។